ឆ្លងទូកទៅមកទាំងងៀតរឹងទាំងស្រងស្រាយក្រុមមកំឡងទឹកមុខរីករាយមានពូហូតាយាយចောက်សួរសុខទុក្ខអនុញ្ញាតជម្រាបសួរដល់អតិជនមហាប្រសាលេខទាំងអស់គ្នាផងដែរអូខេឥឡូវបាទធ្វើការសៀកម្នាក់មួយមកជាមួយនឹងការ live ពីហាងប្រសាលេខទាំងនេះបាទឥឡូវយើងធ្វើការស្ដាប់ចម្រៀងតេះតេះទាំងអស់គ្នាបន្តិចសិនណាបាទអាយ៉ាចុចចំបាទបាទដល់បាត់ហ្មងឥឡូវ